បាទខ្ញុំបាទជាងរ៉េនសូមជម្រាបព្រោះពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុង Channel PGM FI Yamaha ទាំងអស់គ្នាបាទពេលនេះខ្ញុំនឹងបង្ហាញនៅវីដេអូអំពីរបៀបទៅតយខ្សែចិត្តលជំហៀងរបស់ម៉ូតូដូកបាទរបៀបតនៅខ្សែចិត្តលជំហៀងរបស់ម៉ូតូដូកឬក៏ខ្សែដែលត្រូវតចិត្តលជំហៀងរបស់ម៉ូតូដែលត្រូវតយ៉ាងណាដើម្បីកុំឲ្យវាខូចប្រព័ន្ធផ្លូវរបស់ម៉ូតូបាទព្រោះថាម៉ូតូដូកវាប្រើប្រព័ន្ធខ្សែ3បាទមិនដូចជាម៉ូតូធម្មតាដែលប្រើម៉ូតូអូតូដែលប្រើខ្សែ2នោះទេបាទអញ្ចឹងសូមបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមដានទាំងអស់គ្នាបាទហើយមុននឹងតាមដានសូមបងប្អូនជួយចុច Subscribe ប្អូនម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូថ្មីរបស់ប្អូនហើយក៏សូមបងប្អូនជួយ Comment ម្នាក់មួយផងដែរបាទបើមានបងប្អូនមានបញ្ហាអីសូម Comment ជួយប្អូនបានបងបាទបាទបងប្អូនខ្លះគាត់ថាមានពិបាកអីពេលដែលខូចទៅដោទៅប៉ុន្តែកន្លែងខ្លះក៏អត់មានដោកន្លែងខ្លះក៏អត់ដោបាទប៉ុន្តែម៉ូតូដូកសម្រាប់ម៉ូតូដូកទៅពេលយើងដោទៅក៏នៅតែប្រើបានដែរព្រោះចិត្តលជំហៀងរបស់វាគឺវាមានលក្ខណៈអន់បន្តិចបាទហើយក៏ពេលដែលចាស់បន្តិចទៅលោកលាក់ទៅក៏យើងដោខ្សែទៅក៏វាប្រើបានល្អដែរបាទអញ្ចឹងមានតែវិធីមួយដែលយើងនេះគឺតខ្សែភ្ជាប់ម៉ាស់តែម្ដងប៉ុន្តែរបៀបតភ្ជាប់ម៉ាស់ក៏វាពិបាកបន្តិចបាទសូមតាមដានវីដេអូរបស់គេបាទបាទពេលនេះសូមចេញបាទអរគុណខាងទីយ៉ាងណានៃម៉ូតូរូបដែលមានបញ្ហាគឺខូចអាលាចតុលនេះតែម្ដងខូចម៉ាស់ចតុលហើយថាម៉ាស់នេះវាមានប្រភេទខ្សែវាគឺជើង3ណាខ្សែវាជើង3អញ្ចឹងបងបងជាងមួយចំនួនគាត់អត់ដឹងទេគាត់ដឹងថាប្រភេទខ្សែជើង3ហ្នឹងជាងមួយចំនួនគាត់ដឹងថាពេលដូចជាម៉ាស់ចតុលដូចប្រភេទអូតូស្គប2បានវាមានខ្សែ2អញ្ចឹងការភ្ជាប់របស់វាវាអាចភ្ជាប់គ្នាអញ្ចឹងបានអាចឆេះប៉ុន្តែប្រភេទម៉ូតូ KTM ដូចមួយប្រភេទខ្សែ3អញ្ចឹងយើងមិនអាចភ្ជាប់ខ្សែនឹងចូលគ្នាបានឆេះបានទេដោយសារទី1វាមានគឺអញ្ជើញភ្លើងពីម៉ាស់ចតុលតែម្ដងពីរាទៅម៉ាស់ចតុលឡងទៅវិញអញ្ចឹងយើងកាច់សោមើលវាបញ្ជាភ្លើងមកតែម្ដងអញ្ចឹងវាបញ្ជាភ្លើងមកវាធ្វើឲ្យពេលមានដែនអាមានដែនឆក់វាមួយនៅកន្លែងម៉ាស់អាកន្លែងចតុលនេះតែម្ដងអញ្ចឹងការដែនឆក់វាវាយជាមួយម៉ាស់ចតុលនេះអញ្ចឹងវាធ្វើឲ្យបង្កើតជាដែនម៉ាញេទិកមួយដើម្បីផ្ដាច់ភ្លើងចេញពីនេះតែម្ដងផ្ដាច់ភ្លើងចេញពីលែហ្នឹងអញ្ចឹងវាធ្វើឲ្យលែហ្នឹងវាយបិទវាយបើកអញ្ចឹងឥឡូវវាលក្ខណៈថាគាត់ធ្វើចាប់គូបចូលគ្នាឆេះតែម្ដងឬឆេះម៉ាញ់ម៉ូតូនេះឆេះម៉ាញ់ម៉ូតូតែម្ដងឬវាលែងជាមកតែម្ដងអញ្ចឹងវាដល់ទៅពេលអញ្ចឹងវាដាក់លេខគឺអលុបដាក់លេខអលុបតែម្ដងប៉ុន្តែលក្ខណៈថាកែមួយទៀតដូចយើងអាចថាជួសជុលប្រើបានដោយសារយើងមិនបាច់ដូរម៉ាញ់ម៉ូតូទីមួយដូរម៉ាញ់ម៉ូតូវាអស់លុយច្រើនអញ្ចឹងការដូរម៉ាញ់ម៉ូតូវាអស់លុយច្រើនទោះជាយើងដាក់ម៉ាញ់ម៉ូតូនេះថ្មីវិញក៏ដោយយើងដូរថ្មីនេះគឺចង់ដឹងមើលដូរថ្មីហើយគឺគោអត់ជាដែរវាជាលែងជាតែម្ដងដោយសារលលាក៏ខូចលលាក៏លែងវាយជាវាយភ្លើងមកបាត់បាក់ឲ្យម៉ាក់ទទួលជាតែអានេះហើយអានេះក៏លែងជាធ្វើការលែងការដែរអញ្ចឹងអលាក៏ខូចក៏អត់មានអីជាមកវាយវាហើយអាជាចេញពីម៉ាញ់ម៉ូតូនេះក៏លែងជាមកតែម្ដងអញ្ចឹងវាលែងជាមកហើយប៉ុន្តែវាមានវិធីសាស្ត្រកែមួយទៀតហើយយើងអាចកែបានអញ្ចឹង
បងប្អូនដកខ្សែនេះហើយខ្សែនេះពណ៌ដូចជាពណ៌នេះយើងតែម្ដងពណ៌វាដូចកង់ដងខ្សែកង់ដងសញ្ញោចឹងគឺពណ៌ប្រផេះនេះអានឹងហៅថាពណ៌ត្រៅចឹងណាពណ៌ត្រៅនេះបងប្អូនយកខ្សែពណ៌ត្រៅដកខ្សែពីដុំភ្លើងមួយមានខ្សែឡើងពីដុំភ្លើងមកមានខ្សែពណ៌ត្រៅនឹងមួយអញ្ចឹងបងដកមកបងដកខ្សែពណ៌ត្រៅហ្នឹងហើយបងញុកចូលក្នុងប្រហោងប្រឡោះនេះណាក្នុងប្រឡោះហ្នឹងយើងបងអាចចាប់ជាមួយម៉ាស់ទីតាំងកន្លែងណាក៏បានណាអញ្ចឹងចាប់ទៅគឺអសអត់នេះភ្លឺតែម្ដងអញ្ចឹងពេលណាបើសិនណាបងចាប់ទៅអសអត់នឹងភ្លឺបងអាចចូលលេខប្រមាណកន្លែងរត់ដែរណាអាចជំនួសធ្វើជំនួសម៉ាស់ហ្នឹងបានជំនួសដូចជាមិនយើងឡើយប្រើម៉ាស់ហ្នឹងឯងប៉ុន្តែវាអាចជាមកវិញបានណាអញ្ចឹងប៉ុន្តែគាត់តែភ្លឺអសអត់នឹងរហូតតែម្ដងអញ្ចឹងដាក់លេខកន្លែងរត់ឯងដាក់លេខកន្លែងរត់ដែរអញ្ចឹងចង់និយាយខ្ញុំបញ្ជាក់ថាអញ្ចឹងខ្សែពណ៌ត្រាអាពណ៌ដូចជាពណ៌ត្រៅហ្នឹងតែម្ដងសូមឲ្យបងប្អូនដកខ្សែហ្នឹងចេញមកពីដុំភ្លើងអាចជាវាបានហើយអញ្ចឹងបងជាងមួយគាត់ខលសួរខ្ញុំថាបងធ្វើវិធីសាស្ត្រអីធ្វើអាដុកហ្នឹងបើវាច្រើនវាខូចតែម៉ាស់ចតុលតែម្ដងអញ្ចឹងយើងវិធីសាស្ត្រទី1បើយើងដូរម៉ាស់ចតុលក៏វាថ្លៃណាហើយហើយយើងមិនមិនថាចង់ឲ្យបងប្អូនដូរទី1គឺធ្វើមិនបានជាច្រើនគឺមិនបានជោគជ័យដោយសារបញ្ហាចតុលនេះគឺអត់ស្រួលតែម្ដងអញ្ចឹងអាចវិធីសាស្ត្រមួយអាចរកឃើញបានអាចជាប់ម៉ាស់ហាជាប់អាហ្នឹងជាមួយម៉ាស់ហ្នឹងប៉ុន្តែគឺអសអិនរហូតអញ្ចឹងវាអាចប្រើប្រាស់បានប៉ុន្តែគ្រាន់លក្ខណៈថាគឺអសអិនរហូតយើងអត់ដឹងថាលេខប្រមាណទេប៉ុន្តែចាប់ពីលេខ1ទៅគឺមានលេខ1លេខ2លេខ3លេខ4លេខ5មានទាំងអស់ប៉ុន្តែអសអិនហ្នឹងគឺភ្លឺរហូតតែម្ដងយើងអាចជាប់បានដោយសារទី1ហេតុអីបានវានេះអញ្ចឹងគាត់ដាក់បច្ច័យទៅគឺមានយោតមួយកាលដែលយោនចាប់អំងានេះវាឆេះតែម្ដងយោននឹងមកឆេះអញ្ចឹងម៉ូតូនេះវាខូចច្រើនកលាក់គឺមកសុំកាលណាយើងធ្វើច្រើនហើយយើងធ្វើដូរទៅទី1ដូរម៉ាញ់ដូរទី2ត្រូវដូរយោននោះទី3លាផងហើយម៉ាស់ចតុលនេះផងអញ្ចឹងទាំងតួម៉ូតូនេះទាំងមូលត្រូវដូរចំទាំងអស់អញ្ចឹងវាអស់លុយច្រើនអញ្ចឹងខ្ញុំចង់បញ្ជាក់ថាធ្វើម៉េចកុំឲ្យអស់លុយច្រើនអាចប្រើប្រាស់បានដូចធម្មតាវិញអញ្ចឹងគ្រាន់តែភ្លឺអសអិនមួយតែយើងអត់ដឹងថាលេខ1ទេអាចយើងដោះលេខអស់ហើយអញ្ចឹងវាអាចភ្លឺអសអិននឹងរហូតអញ្ចឹងខ្ញុំចង់ប្រាប់ដល់បងជាងអស់គ្នាថ្ងៃក្រោយកុំភ្ជាប់ម៉ាស់នឹងអសោះណាកុំភ្ជាប់ជីវៀងថាភ្ជាប់វាទាំងអស់កាលនេះខ្ញុំធ្វើក្រោយគេដែរណាគេចាប់ភ្ជាប់អញ្ចឹងហើយនេះគេគួភ្ជាប់អញ្ចឹងដល់ទៅគឺឆេះតែម្ដងអញ្ចឹងវាបញ្ហាឆេះម៉ាញ់តូឆេះអីហើយប៉ុន្តែវាមិនឆេះទាំងស្រុងទេចង់និយាយថាវាឆេះកាកន្លែងបອດវាវាគឺឆេះមកតែកន្លែងម៉ាស់ហ្នឹងចតុលហ្នឹងតែម្ដងអញ្ចឹងវានៅគ្រាន់តែជាអត់ជាបានទេអញ្ចឹងយើងចង់ថាធ្វើឲ្យវាជាបានវិញអញ្ចឹងយើងជាប់តាម៉ាស់ដូចខ្សែពណ៌ដូចខ្ញុំនិយាយអញ្ចឹងខ្សែវាពណ៌ដូចកង់ដងសញ្ញោអញ្ចឹងពណ៌ប្រផេះហ្នឹងពណ៌ក្រៅពណ៌ក្រៅហ្នឹងអញ្ចឹងបងអាចដកខ្សែហ្នឹងមកផ្សាយមកដកចេញមកតែម្ដងហើយយើងតញាត់ចូលវិញហ្នឹងបើមិនយើងអាចកាត់ក៏បានដែរបើយើងអាចកាត់បានក៏កាត់ទៅបើយើងអាចដោតសៀតទៅក៏អាចសៀតទៅអញ្ចឹងសៀតទៅវាអាចភ្លឺអសលេអសអិនហ្នឹងខ្ញុំដូចខ្ញុំធ្វើបញ្ជាក់អញ្ចឹងអាចភ្លឺតែម្ដងណាណាប៉ះភ្លឺអញ្ចឹងហ្នឹងហ៎តែប៉ះភ្លឺអញ្ចឹងគឺដេឆេះចូលលេខប៉ុន្មានក៏លេខអលត់ដែរអញ្ចឹងបើសិននៅបោះវាគឺអលត់តែម្ដងតែដោតទៅវាមានចរន្តវាផ្ដាច់ភ្លើងអានេះវាក៏ប្រើក្នុងហ្នឹងក៏វាប្រើនេះមួយដែរវាប្រើម៉ាស់មួយនៅក្នុងមួយតួតែម្ដងអញ្ចឹង
មួយម៉ាស៊ីនតែម្ដងអញ្ចឹងខ្ញុំចង់បញ្ជាក់ថា